French fry មិនមែនចាប់កំណើតនៅបារាំងទេនាំមកជូនដោយ Web Digital ជាកញ្ចប់សេវាកម្មទីផ្សារពី Web Digital ថ្ងៃនេះទទួលបាន Galaxy Note 20 ភ្លាម Netsoftex មានត្រឹមតែ50រៀលលុយខ្មែរអាចបង្កើតគេហទំព័រដោយអ្នកជំនាញទោះបីជាដំឡូងបារាំងចៀន French fry ត្រូវបានគេដាក់ពាក្យថា French នៅពីមុខវាមិនបានចាប់កំណើតនៅប្រទេសបារាំងទេដើមកំណើតនៃដំឡូងបារាំងចៀនត្រូវបានគេរកឃើញនៅបាសិកដែលអ្នកប្រវត្តិសាស្ត្រអះអាងថាដំឡូងត្រូវបានគេចៀននៅចុងទសវត្សរ៍ឆ្នាំ1600យោងទៅតាមអ្នកតំណាងជនជាតិបាសិកក្នុងស្រុកអ្នកភូមិក្រីក្រដែលរស់នៅក្នុងតំបន់ Moose Valley តែញ៉ាំត្រីចៀនតូចៗដែលពួកគេនេសាទបាននៅក្នុងទន្លេក្នុងអំឡុងខែរដូវរងាទឹកទន្លេនឹងកកមិនអាចនេសាទបានស្ថានភាពបានបង្ខំឲ្យអ្នកភូមិរកប្រភពអាហារផ្សេងទៀតអ្នកភូមិបានងាកមករកដំឡូងដែលហាន់និងចៀនតាមដែលពួកគេធ្លាប់បានចៀនត្រីវាជាដើមកំណើតដំឡូងបារាំងចៀនដំបូងបង្អស់ទាហានអាមេរិកដែលឈរជើងនៅបាសិកក៏បានទទួលទានដំឡូងបារាំងចៀនដែរក្នុងអំឡុងសង្គ្រាមលោកលើកទី1ដោយសារភាសាផ្លូវការរបស់កងទ័ពបាសិកនៅពេលនោះគឺភាសាបារាំងពួកទាហានក៏បានដាក់ឈ្មោះអាហារដ៏ឈ្ងុយឆ្ងាញ់នេះថា French fry ព័ត៌មានផ្សេងទៀតសូមចូលទៅកាន់ khmertomorrow.com